សូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាមកកាន់ Channel Marie CL ដូចតទៅអាណាទំលាយថាតាញ់ម៉ូពូកែសំសំសំបីរឿងមួយនេះប្រុសខ្លាចអត់លុយបងសាឡាកូនវានៅតែជាបញ្ហាផលប្រយោជន៍សាធារណៈចំពោះការស្លាប់របស់តារាសម្ដែងស្រីតាញ់ម៉ូនីដាថ្មីៗនេះអាណាបានជាមិតចិត្តស្និតរបស់តាញ់ម៉ូបានមកផ្ដល់បົດសម្ភាសតាមរយៈ YouTuber Channel Nikki Nachat ដោយប្រាជីវិតអតីតកាលរបស់តាញ់ម៉ូនិងបញ្ហាដែលនាងធ្លាប់បានជួបប្រទះក្នុងនោះដែរ ចំណិចមួយរបស់តាញ់ម៉ូដែលអណារបានបញ្ حاب នោះគឺពេលដែលនាងយំខ្លាំងប៉ុន្តែមិនយំឲ្យអ្នកណាឃើញទេសំងំយំក្នុងឡានកាលពីមុនតាញ់ម៉ូបាននិយាយថាព្រោះតែឪពុកនាងទៅឆ្ងាយហើយដូច្នេះនាងមានអារម្មណ៍ថាមិនចង់រស់នៅលើលោកនេះតទៅទៀតទេក្រោយមកអណារក៏ហៅតាញ់ម៉ូដើរលេងកម្សាន្តនៅអឺរ៉ុបហើយជញ្លលុយចំណាយទាំងអស់ប៉ុន្តែតាញ់ម៉ូនាងមានអារម្មណ៍ខ្មាស់អៀនតាមពិតនាងខ្លួនឯងពិតជាមិនចង់ទៅនោះទេប៉ុន្តែនាង ចង់យកបឺតដែលជាមិត្តប្រុសរបស់នាងទៅដើរលេងជាមួយគ្នាហើយធ្វើការឲ្យអណារមួយតែតៃម៉ូត្រូវយកលុយនោះទៅធ្វើដំណើរហើយនិយាយថាមិនអីទេចាំលើក្រោយទៀតຕົកលុយនឹងខ្លួនវាប្រសារជាងមួយវិញទៀតតៃម៉ូគឺជាមនុស្សសន្សំសំចៃណាស់ចង់ប្រើអ៊ីនធឺណិតគឺត្រូវខ្ចី Wi-Fi អ្នកក្បែរផ្ទះប្រើសិនបាយក៏មកញ៉ាំជាមួយអណារមកហូបសម្មាញសម្មាញព្រោះត្រូវយកលុយបង់ថ្លៃឆောင်းមាសកូនព្រោះនាងមិនចង់បាត់ផ្ទះមិនចង់ជំពាក់បំណុល គេហើយធ្វើឲ្យមានអារម្មណ៍តានតឹងពេលចម្ពះបំណលគេប៉ុន្តែគ្មានការងារនិងគ្មានលុយតាញ់ម៉ូគឺជាមនុស្សពូកែសន្សំសេចក្តីចិត្តណាស់ការងារណាដល់ឲ្យថ្លៃឬថោកដោយសារតែត្រូវបងថ្លៃការសិក្សាកូន